ចប់បាត់ក្រោយបោកលុយគេអស់រាប់ម៉ឺនដុល្លារពេលនេះចំខ្វាន់ជួយឲ្យគេរស់រើហាងពេចទាំងកណ្ដាលយប់ពេលនេះមានមនុស្សជាច្រើនបានកំពុងតែពិបាកចិត្តដេកមិនលក់ក្រោយត្រូវបានរីម្នាក់ឈ្មោះចំខ្វាន់បោកលុយអស់ម្នាក់រាប់ម៉ឺនដុល្លារក្រោមរូបភាពចូលធ្វើជាតំណាងចែកចាយគ្រឿងមាសនិងផ្លាទីនដែលតម្រូវឲ្យវេលលុយមុនទើបដល់ផលិតផលតាមក្រោយ ប៉ុន្តែចុងក្រោយលុយក៏អស់របស់កមិនបានយ៉ាងណាមិញពេលនេះមនុស្សជាច្រើនកំពុងតែស្រែកទាមទាររោគយុតិធធម៌ក្រោយចាញ់បោកនារីឈ្មោះចំខ្វាន់ដែលជាម្ចាស់ក្រុមហ៊ុនចម្រើនសុវត្ថិភាពដែលជាហាងលក់មាសពេជ្រទើបបើកថ្មីមួយនៅក្នុងរាជធានីភ្នំពេញដោយឡែកអ្វីដែលកាន់តែធ្វើឲ្យជន់រងគ្រោះដេកលែងលក់បោកមិនល្ហើយនោះគឺនៅកាលពីយប់ថ្ងៃទី 28 ប្របោះចំខ្វាន់បានធ្វើការរុះរើស្លាកយីហោទាំងកណ្ដាលយប់ខណៈម្ចាស់ក្រុមហ៊ុននេះមិនព្រមចេញមុខធ្វើការដោះស្រាយឲ្យជន់រងគ្រោះណាម្នាក់នោះទេទោះបីជាមានការដាក់ពាក្យបណ្ដឹងជាហោហែផងដែរ